ឬរូបតែមេឃមួយអាចជារឿងកប់ក្នុងចិត្តនិងចរិតអាកំបាំងរបស់អ្នកបាយតាមការធ្វើតេស្តបែបចិត្តសាស្ត្រការចូលចិត្តសម្លឹងមើលរូបភាពផ្សេងៗអាចបង្ហាញពីស្ថានភាពផ្លូវចិត្តនិងអត្តចរិតរបស់មនុស្សម្នាក់ម្នាក់បានជាស្ដែងក្រឡេកមកមើលរូបភាពតែមេឃទាំង4នេះតើរូបមួយណាតាក់ចិត្តអ្នកជាងគេបើជ្រើសរើសបានហើយអាចសាកល្បងមកដឹងពីចម្លើយពិតទាំងអស់គ្នាអ្នករើសយករូបតែមេឃទី1ទោះបីជាអ្នកនៅមានអារម្មណ៍ខ្លួនឯងនៅក្មេងក៏ដោយប៉ុន្តែអ្នកក៏មានអារម្មណ៍ថាអ្នកបានទទួលជោគជ័យក្នុងជីវិតរួចទៅហើយអ្នកមានអារម្មណ៍ថាមានសេរីភាពក្នុងការរៀបចំផែនការជីវិតតខ្លួនរបស់អ្នកទោះបីជាអ្នកមិនប្រកាសថាវានឹងនាំអ្នកទៅដល់ណាក៏ដោយជួនកាលអ្នកអាចនឹងបន្តការសិក្សាថ្នាក់ខ្ពស់លើមុខវិជ្ជាដែលអ្នកចូលចិត្តឬធ្វើដំណើរជុំវិញពិភពលោកក្នុងរយៈពេលប្រមាណឆ្នាំខាងមុខវិធីទាំងពីរនេះនឹងនាំឲ្យអ្នកខិតទៅចិត្តជីវិតដែលមានសេរីភាពនិងបើកចំហដែលធ្វើឲ្យអ្នកបោះជំហានក្នុងជីវិតបានកាន់តែឆ្ងាយអ្នករើសយករូបតែមេឃទី2អ្នកមានក្តីសុខនឹងការរស់នៅតាមគោលដៅរបស់អ្នកបែបយឺតយឺតអ្នករីករាយជាមួយគ្រប់ពេលវេលានៃជីវិតរបស់អ្នកមិនថាវាធម្មតាយ៉ាងណាទេអ្នកមើលពិភពលោកបែបមនុស្សត្រង់ត្រង់ពោលគឺចាប់ផ្ដើមនឹងបញ្ចប់រៀងរាល់ថ្ងៃជាមួយនឹងភាពត្រង់ទៅត្រង់មកអ្នកតែងតែយកចិត្តទុកដាក់នឹងធ្វើឲ្យមនុស្សជុំវិញខ្លួនអ្នកសប្បាយរីករាយតួយ៉ាងអ្នកតែងតែធ្វើម្ហូបឬទិញអំណោយជូនមិត្តភក្តិរបស់អ្នកនិយាយជារួមគឺអ្នកដឹងពីរបៀបស្រឡាញ់និងរីករាយនឹងជីវិតតាមធម្មជាតិរបស់វាអ្នករើសយករូបតែមេឃទី3អ្នកមានសតិដ្ឋិនិយមមានមហិច្ឆតាហើយមិនដែលបាត់បង់ធម្មពលដើម្បីជំរុញជីវិតខ្លួនឯងឡើយហើយអ្នកមានក្តីសង្ឃឹមដោយសន្មតថានឹងអាចមានកេរ្តិ៍ឈ្មោះល្បីមានក្រេឌីតល្អមានទេពកោសល្យច្រើនយ៉ាងរីករាយដែលបាននៅក្បែរមនុស្សច្រើននឹងត្រូវបានគេឯងចូលចិត្តផងដែរអ្នករើសយករូបតែមេឃទី4អ្នកគឺជាមនុស្សចម្លែកបន្តិចតែមើលទៅអ្នកក៏មិនបានព្យាយាមកែប្រែចរិតផ្លៃផ្លៃនេះដែរជួនកាលអ្នកអាចធ្វើជាមនុស្សឯកាដោយសារទីទុយជួនកាលអ្នកចូលចិត្តនៅជាមួយវងមនុស្សឬអាចជាមនុស្សស្ងប់ស្ងាត់ក៏ថាបានអ្នកមានទំនោរចូលចិត្តពិសោធន៍អ្វីៗក្នុងជីវិតដោយខ្លួនឯងដូច្នេះហើយការបង្ហាញអំពីខ្លួនឯងគឺជារឿងសំខាន់សម្រាប់អ្នកចូលចិត្តដេកគិតពីរឿងផ្សេងផ្សេងដូចជាការគិតអំពីកន្លែងដែលជាកម្មសិទ្ធិរបស់អ្នកតែងតែរីករាយបើបាននៅផ្ទះប៉ុន្តែនោះមិនមែនមានន័យថាអ្នកជាជំនាញផ្ទះអ្វីទេអ្នកគ្រាន់តែចូលចិត្តនៅជាមួយគ្រួសារនិងមិត្តភ័ក្តិប៉ុណ្ណោះជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើរូបតែមេឃទាំង4មួយណាជារូបតែមេឃដែលបងប្អូនចិត្តជាងគេសូមខមមិននៅខាងក្រៅវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា